ជំរាបសួរបងប្អូនទាំងអស់គ្នាកាលពីវីដេអូមុនខ្ញុំបានធ្វើនៅមេរៀនទី1ដែលរៀនពី Microsoft PowerPoint ហើយក្នុងនោះយើងក៏បានបង្ហាញពីវិធីបិទបើកកម្មវិធី Microsoft PowerPoint ហើយការរក្សាទុកនៅឯកសារថ្ងៃនេះខ្ញុំនឹងបង្ហាញនៃការប្រើប្រាស់កម្មវិធី Microsoft PowerPoint ហើយខ្ញុំជឿជាក់ថានៅពេលដែលបងប្អូនទស្សនានៅវីដេអូដែលបង្រៀនដោយយើងគ្រប់វីដេអូគឺបងប្អូនមិនចាំបាច់ចំណាយលុយទៅរៀននៅខាងក្រៅទេឥឡូវខ្ញុំជាធម្មតាដើម្បីអាចបែកឯកសារថ្មីយើងប្រើ shortcut key control អក្សរ N ដើម្បីបង្កើតនៅកិច្ចការយើងមួយជាធម្មតានៅពេលដែលបងប្អូនធ្វើការខ្ញុំបិទនេះចោលសិននៅពេលដែលបងប្អូនបើកនៅកម្មវិធី Microsoft PowerPoint គឺវាមាននៅទម្រង់បែបនេះហើយនៅក្នុងនេះដែលខ្ញុំបានបង្ហាញថាកន្លែងនេះគឺវាអនុញ្ញាតឲ្យយើងក្នុងការសរសេរនៅក្នុងនេះបាទចំពោះបងប្អូនដែលគាត់ទើបតែប្រើប្រាស់គឺបងប្អូនអាចសរសេរនៅក្នុងនេះបានតទៅមកទៀតជាធម្មតានៅពេលដែលយើងធ្វើកិច្ចការអ្វីមួយយើងតែងតែធ្វើការកំណត់នៅទំហំកិច្ចការយើងជាលើកដំបូងសិនដើម្បីកុំឲ្យនៅពេលដែលយើងចង់កែអត្ថបទលើក្រោយត្រូវការកែនៅទាំងកិច្ចការរបស់យើងវាប៉ះពាល់ដល់អត្ថបទរបស់យើងជាធម្មតាដើម្បីអាចកំណត់ឥឡូវខ្ញុំបង្ហាញដើម្បីអាចកំណត់ពីទំហំនេះបានបងប្អូនចូលទៅកាន់ design ហើយយើងយកពាក្យថា page setup នេះគឺកន្លែង slide size គឺតេតើងទៅនឹងទំហំ slide តេតើងនឹងទំហំ slide តើវាយ៉ាងម៉េចនេះគឺវាឲ្យទំហំដែលបងប្អូនអាចជ្រើសរើសគឺហើយគឺយើងអាចកំណត់ប្រវែងបដោយហើយនឹងប្រវែងបដោយហើយនឹងកម្ពស់របស់វាបានដែរតែខ្ញុំសូមrecommend ឲ្យបងប្អូនទាំងអស់គ្នាប្រើប្រាស់នៅទំហំ slide នេះទំហំ slide នេះនៅពេលដែលបងប្អូនធ្វើការភ្ជាប់ជាមួយនឹងLCD នៅពេលដែលយើងធ្វើបទបង្ហាញគឺវាមានទំហំធំប៉ុណ្ណឹងទំហំនឹងតែម្ដងបាទទំហំធំបើសិនជាបងប្អូនចូលទៅ design ហើយយើងយកពាក្យថាអ្នកខាងលើនេះទំហំ16:9ហើយយើងធ្វើការដាក់វាទៅទំហំបែបនេះគឺវាទំហំនៅពេលដែលបងប្អូនធ្វើការ slide show គឺវាប៉ុណ្ណឹង screen computer ប៉ុន្តែនៅពេលដែលយើងធ្វើការ connect ភ្ជាប់ទៅនឹង LCD គឺវាអត់បានទំហំធំទេគឺវាឃើញទំហំតូចឥឡូវដើម្បីនេះគឺបងប្អូនយកទំហំធម្មតាសិនអាហ្នឹងខ្ញុំគ្រាន់តែបញ្ជាក់ពីមេរៀនទី2បន្ទាប់ពីមេរៀនទី1គឺយើងយកទំហំ standard ដែលគេឲ្យមកនៅចំណុចនេះនៅពេលដែលបងប្អូនខ្ញុំនឹងបង្ហាញអំពីតកតឹងនឹង home ហ្នឹងគឺវាមានសារៈប្រយោជន៍អ្វីខ្លះជាធម្មតានៅពេលដែលបងប្អូនធ្វើកិច្ចការអ្វីមួយឧទាហរណ៍ថាអានេះគឺតកតឹងនេះគឺ click កន្លែង title នេះគឺបងប្អូនគឺយើងក្នុងការសរសេរវាឧទាហរណ៍បងប្អូនចង់សរសេរពីអីគេបងប្អូនសរសេរថាមេរៀនទី1បាទមេរៀនទី1អានេះក៏ខ្ញុំបង្ហាញនៅក្នុងនេះវាខុសពី Microsoft Word គឺយើងសរសេរមកវានឹងធ្លាក់បន្តធម្មតាឲ្យយើងតែនេះបើសិនជាបងប្អូនចង់សរសេរកន្លែងណានេះយើងអាចចាប់ទាញវាយើងទាញដាក់ខាងណាក៏បានដែរនឹងវាខុសពី Word យើងមានបញ្ជួរមានបន្ទាត់អីត្រឹមត្រូវតែ PowerPoint គឺតកតឹងនឹងការ slide ដូច្នេះវាត្រូវការបច្ចេកទេសហើយនឹងការកំណត់មួយដែលមើលទៅគួរឲ្យទាក់ទាញខ្ញុំសូមបង្ហាញពី home នៅក្នុង Microsoft Office PowerPoint វាក៏មិនខុសអំពី Word ដែរនៅពេលដែលបងប្អូនធ្វើការវាអក្សរនៅក្នុងប្រអប់នេះគឺនៅពេលដែលយើង select នៅលើអក្សរនេះវាមានដូចជាកាត់វាមានដូចជា copy format painter បាទគឺហើយនេះកន្លែងនេះគឺបងប្អូននឹងយល់វាមានតែតម្រឹមផ្នែកខាងឆ្វេងខាងស្ដាំហើយតម្រឹមសងខាងហើយកណ្ដាលបាទកន្លែងនេះហើយកន្លែងនេះគឺតាក់ទងដាក់ទំហំបាទទំហំ font ប្រមាណនេះខ្ញុំបង្ហាញហើយបងប្អូនត្រូវធ្វើការស្វែងយល់ឲ្យបានស៊ីជម្រៅពីមេរៀននេះខ្ញុំគិតថាមេរៀនហ្នឹងអាចនឹងមានការធុញពីបងប្អូនមួយចំនួនដែលគាត់ធ្លាប់ពេលនេះគាត់ចេះខ្លះហើយគាត់នឹងអាចធុញប៉ុន្តែខ្ញុំសូមខន្តីចំពោះបងប្អូនមួយចំនួនដែលគាត់មិនទាន់បានរៀនដែរអញ្ចឹងបងប្អូនអាចមើលនៅមេរៀននេះនៅពេលដែលបងប្អូនចង់ដូរនៅ font អក្សរយើងគ្រាន់តែ select លើវាហើយយើងអស់វាមកដាក់នៅ font ខ្មែរយើងប្រើនៅលើ Unicode បាទប្រើលើ Unicode បាទដាក់ font នេះទៅនេះគឺកន្លែងនេះយើងដាក់ទំហំ size នេះយើងដាក់ទំហំនេះបានឬក៏យើង select ហើយអ្នកទាំងបងប្អូនចុច control ជាប់យើងចុចគ្នាបិទគ្នាបើកទៅវានឹងរីករួមធំតែម្ដងហ្នឹងគេហៅថា shortcut key បាទ
រីករួមចុចគ្នាបិទគ្នាបើកអាហ្នឹងហើយមកដល់ចំណុចនេះមានការ select នឹងការដូរអក្សរហើយខ្ញុំបង្ហាញដូចមិញយើងបានតម្រើមបានហើយបងប្អូនក៏អាច click មកស្ដាំដូចដែលខ្ញុំបានបង្ហាញនៅវីដេអូមួយចំនួនដែរតែនេះខ្ញុំគ្រាន់តែធ្វើវីដេអូលម្អិតទាក់ទងទៅនឹងមេរៀន Microsoft PowerPoint នៅពេលដែលបងប្អូន click នៅលើមកស្ដាំបងប្អូនអាចកាត់ក៏បាន copy ក៏បានហើយពេលដែលបងប្អូនអាច copy ហើយឧទាហរណ៍ពេលបងប្អូនចង់សរសេរកន្លែងនេះមួយទៀតអាហ្នឹងខ្ញុំបង្ហាញវាភ្ជាប់ទៅនឹងមានន័យវាជាច្រើនដែលយើងគួរស្វែងយល់គឺកន្លែងនេះគឺ insert ហើយបងប្អូនយក tick box នេះអាហ្នឹងខ្ញុំនឹងបង្ហាញលម្អិតទាំងអស់ទាក់ទងនឹងការប្រើប្រាស់មួយនេះចប់ឲ្យបងប្អូនហើយបងប្អូនគ្រាន់តែអានេះ control V មកវានឹងផាសតែម្ដងឬក៏យើង click មកស្ដាំយើង click មកស្ដាំហើយយើងចុចយកនេះនៅក្នុងការផាសហ្នឹងវាមានច្រើនបន្តិចទៀតខ្ញុំបង្ហាញហេតុអីបានជាវាមានច្រើនបើសិនជាបងប្អូនយកអក្សរ A នេះគឺវា keep tick only បាទហើយនេះវាប៉ុណ្្នឹងទំហំដែលយើងបាន copy ហើយនេះគឺវាតាក់ទងទៅនឹងឥឡូវបើសិនយើងចង់ផាសប៉ុណ្្នឹងទំហំដែលយើងបាន copy គឺយើងយកនេះមកបើសិនជាអ្នកអស់ជា control V វានឹងផាសឲ្យយើងដែរប៉ុន្តែវាមានទំហំតូចអាហ្នឹងវាខុសគ្នាពី Word បន្តិចបន្តមកទៀតមុននឹងចូលដល់អ្វីដែលខ្ញុំបង្ហាញឥតខ្ញុំចង់បង្ហាញតើតើកន្លែង new slide នេះជាធម្មតានៅពេលដែលបងប្អូនធ្វើកិច្ចការមួយទំព័រទៅមួយទំព័របងប្អូនតែងតែដាក់នៅក្នុងរួមនៅកន្លែងនេះវាយើងយក new slide ហ្នឹងវានឹង load slide ខាងក្រោមឲ្យload slide ខាងក្រោមឲ្យនេះបើសិនជាបងប្អូនចង់បង្កើតនៅកិច្ចការថ្មីគឺបងប្អូនគាត់ទៅដាក់cursor នៅលើ slide របស់យើងហើយយើងចុច enter ទៅវានឹង load ឲ្យយើងចុច enter វានឹង load នៅ slide យើង automatic តែម្ដងបើសិនជាបងប្អូនចង់លុប slide បងប្អូនគ្រាន់តែដាក់ម៉ៅនៅលើនេះហើយយើងចុច key delete ទៅគឺវានឹងធ្វើការលុបឲ្យបងប្អូនតែម្ដងអាហ្នឹងចំណុចហ្នឹងគឺបងប្អូនស្ដាប់ឲ្យទាន់ហើយស្វែងយល់បាទបើបងប្អូនមើលមិនទាន់ទេគឺបងប្អូននៅឆ្ងល់នៅពេលដែលយើងចង់បង្កើត slide ថ្មីបាទអញ្ចឹងសូមបញ្ជាក់ថាចង់បង្កើត slide ថ្មីយើងគ្រាន់តែដាក់ cursor នៅលើ slide ណាមួយយើងចុច enter ទៅគឺវានឹងបង្កើត slide ថ្មីតែចំណុចមួយទៀតដែលខ្ញុំឥឡូវខ្ញុំលុបចោលចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញបងប្អូនឲ្យលម្អិតនៅពេលដែលកន្លែងនេះវាមាន new slide នេះបងប្អូនមានពាក្យ layout វាមាន layout នេះគឺវាឲ្យបងប្អូនរើសនៅទម្រង់ណាមួយដែលបងប្អូនចង់យកមកប្រើបាទទម្រង់បែបនេះឧទាហរណ៍ខ្ញុំរើសនៅទម្រង់ compare ទម្រង់នេះមួយឥឡូវខ្ញុំបង្កើត slide ថ្មីមួយកុំឲ្យវាតាក់ទងគ្នាបាទកាត់ slide ថ្មីមួយតទៅទៀតអានេះខ្ញុំលុបចោលអានេះនៅពេលដែលបងប្អូនកាត់ slide ថ្មីគឺវាឲ្យនឹងទម្រង់បែបនេះតែម្ដងហើយខ្ញុំនឹងលម្អិតថាតើចំណុចនេះហេតុអីបានជាបងប្អូនត្រូវការយកចំណុចបែបនេះខ្ញុំសូមបញ្ជាក់ផងដែរថាចំណុចនេះគឺឧទាហរណ៍ថាប្រធានរបស់យើងវាមានគេឲ្យតាក់ទងទៅនឹងប្រធានបទមួយឧទាហរណ៍ថាយុទ្ធសាស្ត្របដល់ទឹកដល់ប្រជាពលរដ្ឋអានេះធ្វើអីជីងដូងអានេះអីគេជីកបន្លាយទឹកក្នុងជីងដូងនេះមានអីខ្លះត្រូវរៀបចំប្រព័ន្ធស្អីខ្លះហើយនេះគឺចំណងជើងមេដែលបងប្អូនយកមកប្រើយ៉ាងហ្នឹងខ្ញុំគ្រាន់តែបង្ហាញយើងឲ្យដឹងច្បាស់ឧទាហរណ៍ថាយុទ្ធនាការចែកទឹកថ្មីនេះចែកទឹកហើយអានេះយើងថាជីកដូងអានេះជីកបន្លាយទឹកអាហ្នឹងខ្ញុំទៅអន្តរសេរតិចទៅដើម្បីគាត់បង្ហាញមេរៀននេះគឺអក្ខរាវិរុទ្ធខ្ញុំមិនអាចកែតន់ភ្លាមហ្នឹងខ្ញុំបង្ហាញចំណុចហ្នឹងនៅពេលដែលយើងចង់សរសេរហ្នឹងគឺបងប្អូនចុចនៅលើហ្នឹងហើយយើងសរសេរនៅពេលដែលយើងចង់ដាក់ font យើងដូចខ្ញុំប្រាប់អញ្ចឹងគឺយើងចូលទៅដាក់ design ឬ font អក្សរណាមួយដែលយើងចង់បានហើយចំណុចនេះវាមានដូចជា table វាមានដូចជា chart មានដូចជា smart chart graphic អាហ្នឹងដូចជា picture នេះ clip art ហើយនឹង video នេះខ្ញុំនឹងបង្ហាញលម្អិតនៅមេរៀនក្រោយព្រោះវាអត់ទាន់ដល់ចំណុចដែលបងប្អូនគួរស្វែងយល់ទេឥឡូវយើងមកស្វែងយល់នឹង home នេះម្ដងនៅពេលដែលបងប្អូនធ្វើការវាយនៅអក្សរហើយមកជួរក្នុងក្រុមនេះគឺបងប្អូនត្រូវការ slide show វាដើម្បីឲ្យវាប៉ុណ្្នឹង screen បាទហើយខ្ញុំបង្ហាញតើតើលម្អិតមួយទៀតតើតើកន្លែងនេះគឺសម្រាប់ពង្រីក
រួមនៅទំហំកិច្ចការងាររបស់យើងបាទកិច្ចការងាររបស់យើងហើយកន្លែងនេះតេតើងរីកតេតើងអានវាលក្ខណៈគេអានធម្មតាចឹងយើងអាចចុចវាមកយើងមិនចាំបាច់ slide វាក៏បានដែរមួយទៀតនៅពេលដែលបងប្អូនចុច slide ហើយបងប្អូនចង់ថយវិញខ្ញុំคลิกប្រាប់បងប្អូនអាចคลิกមកស្ដាប់ហើយយើងយកពាក្យថា add slide ឬក៏យើងចុច key escape ក៏បានដែរយើងចុចនេះទៅគឺវានឹងត្រឡប់មកភាពដើមវិញហើយហ្នឹងចំណុចហ្នឹងគឺបងប្អូនសូមស្វែងយល់ហើយចំណែក click កន្លែងនេះគឺកន្លែងហ្នឹង click to add note នេះគឺជាចំណុចសំខាន់មួយដែលបងប្អូនចំនួនដែលគាត់តែងតែមើលរំលងឧទាហរណ៍ថានៅក្នុង slide របស់យើងបងប្អូនចង់ add note បន្ថែមឬក៏យើង copy នៅ link ឬអក្សរណាមួយមកដាក់ក្នុងហ្នឹងបាទយើង copy វាហើយយើងត្រូវការ design អក្សរហ្នឹងត្រូវការវាយនៅអក្សរហ្នឹងយើង copy ពីនេះមកនេះមកយើង copy អត្ថបទហើយឬក៏យើងវាយនៅលើហ្នឹងយើងច្នៃនៅលើហ្នឹងឬក៏បងប្អូនធ្វើការ slide ដល់ slide ទីម៉ានយើងអាច note វាទុកក្នុងហ្នឹងពេលដែលយើងរក្សាវាទុកទៅយើងបើកទៅវានឹងសូមបង្ហាញយើងតែម្ដងអាហ្នឹងចំណុចហ្នឹងគឺជាចំណុចសំខាន់ក៏ប៉ុន្តែបើសិនជាបងប្អូនទើបតែរៀនមេរៀនមុនដំបូងគឺបងប្អូនគាត់ជាពិបាកយល់ឥឡូវចាំមេរៀនក្រោយខ្ញុំនឹងបង្ហាញទាំងអស់តបមកទៀតនៅពេលដែលបងប្អូនធ្វើការវាយអក្សរនៅក្នុងនេះខ្ញុំបង្ហាញបាត់ឥឡូវខ្ញុំចូលក្នុង slide ទី1ដល់ខ្ញុំទាញនេះធ្លាក់ចុះក្រោមនេះទាញចុះក្រោមមកនេះអានេះ scroll យើងទាញឡើងលើចុះក្រោមគឺស្រេចចិត្តរបស់យើងឥឡូវខ្ញុំមកមើលនេះមក slide ទី1របស់ខ្ញុំនៅពេលដែលបងប្អូនចង់លុបអានេះគាត់បងប្អូនចុច select លើវាហើយយើងចុច delete ទៅគឺវាលុបឲ្យ delete គេ delete យើងចុចនៅលើអក្សរនេះយើងចាប់ទាញឬក៏យើងคลิกមកស្ដាប់ហើយយើងយកពាក្យថាdelete នៅណាចេះយើងចុចលើ key តែម្ដងយើងចុចលើវាចុចលើ key វានឹងលុបឲ្យយើងតែម្ដងអាហ្នឹងយើងចង់លុបនេះចេញដល់ឡៅជាមួយចេញនេះយើងលុបវាយើងគ្រាន់តែចុចលើវាហើយវានឹងលុបនៅពេលដែលយើងធ្វើការលើវាបងប្អូនគ្រាន់តែចុចនៅលើវាបាទចុចនៅលើវាហើយនេះសម្រាប់ទាញបរិយារួមហើយនេះសម្រាប់ពវល់កិច្ចការងាររបស់យើងឃើញពវល់កិច្ចការងាររបស់យើងជាងការបងប្អូនត្រូវការឆ្នៃនៅពិការបស់យើងអាចពវល់បាទពវល់ហើយនេះយើងសម្រាប់បរិយារួមអានេះសម្រាប់ពវល់ឲ្យវាវែងអានេះសម្រាប់ឲ្យវាលូតកម្ពស់បាទហើយយើងពវល់វាឲ្យស្មើនឹងនេះវិញបាទនេះគឺមានប៉ុណ្ណានៅពេលដែលយើងធ្វើការវានឹងពេលយើងចុច enter ទៅវានឹងឲ្យយើងវានៅអក្សរវានឹងឲ្យយើងវាអក្សរស្ដីពីកិច្ចការសង្គមអានេះខ្ញុំឧទាហរណ៍បន្តមកទៀតនៅពេលដែលបងប្អូននេះពីដល់បងប្អូនមួយចំនួននៅពេលដែលយើងប្រើប្រាស់នៅក្នុងនេះគឺយើងវាអក្សរយើង enter វាគៀកគ្នាមានអ្នកខ្លះក៏ដឹងមិនគៀកគ្នាអញ្ចឹងពេលយើងធ្វើការ slide ទៅវាមើលទៅជាន់គ្នានៅពេលដែលបងប្អូន select នៅលើនេះនៅមជ្ឈនេះគឺសិតសឹងតែមានប្រយោជន៍ទាំងអស់នៅនេះគឺតេតើងដល់នេះអានេះតេតើងយើងដាក់នេះខ្ញុំបង្ហាញនៅពេលក្រោយតេតើងនេះគឺតេតើងទៅដាក់កម្រិតបងប្អូនឃើញយើងដាក់កម្រិតយើងយកកម្រិត 1.5 ទៅមើលទៅកម្រិតហាក់បីដូចជាឆ្ងាយពីគ្នាក៏ប៉ុន្តែបើសិនជាបងប្អូនមិនយកកម្រិតបែបនេះទេយើងយកកម្រិតមិញហ្នឹងពេលដាក់អក្សរទៅវាជាន់ពីលើគ្នាអញ្ចឹងឃើញអញ្ចឹងចំណុចហ្នឹងគឺបងប្អូនដែលរៀនមេរៀនដំបូងគឺសូមបងប្អូនមើលហើយស្វែងយល់អញ្ចឹងយើងនេះយើងចង់ឲ្យកុំឲ្យវាជាន់គ្នាយើងចូលទៅនេះដាក់ហើយចូលទៅ home នេះកន្លែងនេះគឺវាមានឈ្មោះថា line នេះយើងយក 1.5 មកគឺយើងអាចដាក់កម្រិតបានហើយហ្នឹងចំណុចទី1ដែលយើងសិក្សាទៅលើការប្រើប្រាស់នៅ home ហើយ home ហ្នឹងវាមានច្រើនទៀតដែលខ្ញុំនឹងបង្ហាញនៅមេរៀនទី2ហើយកុំឲ្យវាវែងពេកនៅមេរៀនទី1នេះសូមអរគុណចំពោះការតាមដានទស្សនាចំពោះមេរៀនទី2បងប្អូននឹងទទួលបាននៅក្នុងពេលឆាប់ៗនេះ